សូមស្វាគមន៍មកកាន់គម្រោងមេកុង6ដោយតែលោកអ្នកដឹងហើយថាគម្រោងហ្នឹងគឺស្អាតមែនទែននៅជាប់ទន្លេមេកុងហើយបើសិនជាយើងមើល view នៅខាងលើគឺយើងមើលឃើញទាំងទន្លេមេកុងទាំងទន្លេសាបអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាតើគម្រោងហ្នឹងមានអីអស្ចារ្យខ្លះអញ្ចឹងខ្ញុំចង់លើកមួយចំណុចមួយចំណុចដើម្បីបង្ហាញអ្នកទាំងអស់គ្នាទី1ពេលយើងមកដល់ lobby ភ្លាម lobby ធំទលាយមានកន្លែងអង្គុយលេងច្រើនអញ្ចឹងបើសិនជាយើងមានមិត្តភ័ក្តិឬបងប្អូនមកលេងមកចាំនៅក្រោមគឺស្អាតហើយបន្ទប់ទឹកក៏ស្អាតមានអនាម័យហើយមានសហការីនៅរួមចាំនៅហ្នឹងបើសិនជាយើងត្រូវការអីគឺពួកគាត់ចាំជួយយើងជានិច្ចចំណុចទី2គឺអាងហែលទឹកអាងហែលទឹកយើងនៅជាន់ទី28អញ្ចឹងទេសភាពមើលទៅទន្លេមេគង្គគឺស្អាតដូចនៅសមុទ្រអញ្ចឹងហើយចំណុចមួយទៀតហ្នឹងគឺជីមយើងគេហៅជីមនៅលើអាកាសដូចគ្នាកំពុងរត់ហាត់ប្រានបដា work out បដាមើលទេសភាពដ៏ស្រស់ស្អាតតាំងទន្លេមេគង្គតាំងទេសភាពពីក្រោយទន្លេមេគង្គហ្នឹងគឺមានទេសភាពខៀវស្ងាត់ស្អាតហ្មងនៅពេលដែលយើងឡើងដល់ជាន់លើ sky bar របស់យើងគឺយើងមើលឃើញទេសភាព360ដឺក្រេគឺឃើញជុំវិញទាំងអស់ហ្មងឃើញតាំងទីក្រុងឃើញតាំងទន្លេសាបទន្លេមេគង្គឃើញតាំងស្ពានជូជូវ៉ាស្ពានជប៉ុនគឺឃើញទាំងអស់ហើយបើថាលោកអ្នកមកក្នុងរយៈពេល sunset វិញគឺស្អាតមែនទែន spectacular មែនទែនហ្នឹងណាហើយបើសិនជាយើងញ៉ាំអីពេលយប់ជាពិសេស City View គឺមើលទៅដូចទីក្រុងតារាអញ្ចឹងព្រោះមានភ្លើងតូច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 ស្អាតមែនទែននៅក្នុងហ្នឹងអញ្ចឹងបើសិនជាលោកអ្នកកំពុងតែមានតម្រូវការលើការខុនដូហើយតម្លៃទូថ្លៃការបងប្រាក់ល្អគឺគម្រោងហ្នឹងគឺល្អមែនទែនហ្នឹងហើយបើសិនជាមានចង្វល់អាចទំនាក់ទំនងតាមលេខទូរស័ព្ទដូចខាងក្រោម